Hello guys, welcome back to Pick Your Lock right now. Okay, ឥឡូវគឺប្រធានទីនេះគឺខ្ញុំជាមួយនឹងគ្នាម្នាក់គឺទីនេះគឺយើងធ្វើដំណើរទៅញ៉ាំមីមីហលហើយបន្ទាប់ពីយើងញ៉ាំមីហលហើយក៏យើងទៅកម្មវិធីបុណ្យវិសាខបូជានៅវត្តថ្មីពួកអីខាងសាលាគាត់ហៅអញ្ចឹងអញ្ចឹងអ្នកអស់គ្នាឃើញខ្ញុំពាក់អាវសហើយចង់ប្រាប់ថាថ្ងៃហ្នឹងគឺជាថ្ងៃសៅរ៍ទី19 yeah នៅបុណ្យមេបូជាអូខេហើយចាំមើលតើតើមានសកម្មភាពអ្វីកើតឡើងខ្លះហើយមានអីគេផ្លាយផ្លាយខ្លះនៅវត្តថ្មីហ្នឹងក៏ដូចជាបុណ្យនៅកម្មនៅវត្តថ្មីហ្នឹងមកអូខេឥឡូវយើងមើលចូលរួមព្រះសង្ឃអស់គ្នាចាំមើលតើតើមានសកម្មភាពអ្វីកើតឡើង yeah and ទីយុបទីនេះ yeah អូខេโอเคហើយសង្ឃឹមថាអ្នកនរគ្នានឹងឃើញមុខចូលសាលចាំថ្ងៃដែរចង់បាំងទៅមែនអីឥឡូវនេះខ្ញុំបានមកដល់កន្លែងមីហលហើយចាំមើលទៅទីនេះចាំមើលតើតើប្រយោជន៍ទិដ្ឋភាពអ្នកនរគ្នាប្រហែលជាឃើញមីហលហើយវីដេអូមីហលខ្ញុំហើយចង់និយាយថាពេលហ្នឹងគឺខ្ញុំថតជប់អញ្ចឹងប្រហែលជាទៅឃើញប៉ះខ្លាំងតែលើនេះគឺថតថ្ងៃជាមួយនឹងប្រយោជន៍ទិដ្ឋភាពនៅក្រូជីឌីថែលនៅទីនេះដើម្បីឲ្យអ្នកនរគ្នាមើលដែរហើយអរគុណទៅដល់បងខាងមីហលដែលបាន free ឲ្យខ្ញុំយេអរគុណគាត់ខ្លាំងមែនតើយេហើយសង្ឃឹមថាអ្នកនរគ្នាទៅចិត្តហើយមុននឹងចូលរួមទស្សនាសូមឲ្យអ្នកនរគ្នាចុច subscribe YouTube channel និងចូលបានវីដេអូថ្មីថ្មីជាបន្តទៀតពីខ្ញុំពេញចិត្តឡោះយេអូខេឥឡូវយើងនឹងចូលរួមទស្សនាអ្នកនរគ្នាយេខ្ញុំមកពេលថ្ងៃជាមួយនឹង idol អូខេជាមួយតែមានសកម្មភាពឯកឡានដូចជាមួយមានសភាពគាត់ជាមួយយ៉ាចូលរួមពីខាងអរគុណហើយឥឡូវចង់និយាយថាមីបានមកដល់នេះគឺសម្រាប់ខ្ញុំគឺមីកម្រិតកម្រិត6មិនហូបពីកម្រិត7កម្រិត6ហើយទៅគាត់នេះគឺកម្រិត3មីប៉ុណ្ណឹងឯងញ៉ាំកម្រិត3ឲ្យប៉ិនសំសំកម្រិត7ទី7 6ហ្នឹងខ្ញុំ6ដល់គ្នាអូខេចាំមើលទៅមើលតាមចូលទូរស័ព្ទទៅខាងញ៉ាំអស់នេះបួមើលពីតែកាមេរ៉ាមែនហ្នឹងយ៉ាប់មែនដល់កាន់ពីអត់ទេចូលចូលលំដាប់ទៅអត់ស្គាល់ខប់ខប់
បងបានបានបានទៅបាប់គ្នាបាប់ទៅបាប់គ្នាគ្នាបានញ៉ាំមិនញ៉ាំអត់ញ៉ាំអត់ចង់តែថាមកថាថាញ៉ាំមីចង្អុលហ្នឹងមិញលឹកផ្លិចថតឲ្យអ្នកអរមើលហើយគាត់នេះញ៉ាំញ៉ាំល្អហ្នឹងតតទឹកហើយញុំហ្នឹងបើឲ្យទឹកជាមួយញុំគាត់អត់ខ្ញុំឲ្យញុំខាតខ្ញុំឲ្យអបនេះញុំខាតហ៎ក្តៅមាត់ទេโอเคបន្ទាប់ពីបរិភពមីហើក៏ដូចជាពីតាមមីហើយគឺឆ្ងាញ់ឆ្ងាញ់ខប់ខប់ហើយចង់តែថាឥឡូវនេះកំពុងតែហើជាប់មាត់ហើយទេយ៉ាហើយជាមួយតែទៅបាយជាចេញមិននឹងខ្ញុំទៅណាទីខ្ញុំមិនទាន់ដឹងទេโอเคហើយជាមួយនឹងមើលសួរគាត់មើលសួរអ្នកម៉ាប់នឹងមើលមើលតើគាត់ញ៉ាំនឹងមិនដែរមិនដែរโอเคឥឡូវខ្ញុំជួបគាត់អស់នេះសួស្តីបងសួស្តីមានរំបេដែរទៅពេលមកញ៉ាំមីហើយទៅពេលទៅពេលញ៉ាំហើយទៅមានរំហើយខ្លាំងជាប់មាត់អូខេហើយបងមិញយកកម្រិតម៉ានមកពីហើមិញ3អូ3ហើយចង់ឲ្យអ្នកពងសួរនឹងយកកម្រិតម៉ាន6អូខេហើយចែកទៅបងចែកទៅចែកទៅចែកទៅโอเคបន្ទាប់ពីយើងសួរគាត់ដែរមិញគាត់ថារៀងផលដែរតែខ្ញុំមិនហ្នឹងទៅរៀងសោះហលទេតែវាជាប់មាត់ដែរโอเคហើយខ្ញុំថាមានអីរហូតទៅគេចឹង detail ទាំងអត់អ្នកអរគ្នាគាត់ទៀតយ៉ាងតើឡើយយើងគាត់ញ៉ាំអីមើលមែនទេបងញ៉ាំអត់ដៃញ៉ាំទេណាអត់ដៃញ៉ាំទេកាប់កាប់ញ៉ាំមកញ៉ាំញ៉ាំញ៉ាំមកជុំជួបោះយោលឹកកណាខ្ញុំមកតោះចូលមកចូលមកហ៎ញ៉ាំโอเคឥឡូវចង់ថាឥឡូវនេះគឺយើងចេញទៅវិញហើយហើយគឺចេញមិនដឹងគឺយើងទៅចាំទៅដល់ចាំខ្ញុំប្រាប់អ្នកនរគ្នាចង់ហើយបញ្ជាក់កន្លែងនឹងតិចខ្ញុំចង់ប្រាប់អ្នកនរគ្នាថាកន្លែងហ្នឹងគឺពេលហ្នឹងគឺខ្ញុំធ្វើ vlog 2គឺនៅកន្លែងមីហិល1ហើយមួយទៀតនៅវត្តថ្មីតែខ្ញុំបញ្ជាក់ខ្ញុំចង់ប្រាប់ថានៅកន្លែងវត្តថ្មីហ្នឹងគឺខ្ញុំអត់ធ្វើជា vlog ទេខ្ញុំធ្វើជាcinematic video វិញពួកអីពួកអីថ្ងៃហ្នឹងថ្ងៃដែលខ្ញុំទៅញ៉ាំមីហ្នឹងគឺជាថ្ងៃដែលពិសាបូជាអញ្ចឹងប្រហែលជាវីដេអូហ្នឹងប្រហែលជាចេញនៅពីថ្ងៃក្រោយតាមខ្ញុំគិតហ្នឹងហើយតាមការនិយាយហ្នឹងណាអូខេឥឡូវខ្ញុំទស្សនាបន្តទៀតហើយបាយទៅបញ្ចប់វីដេអូដំណឹងហើយសង្ឃឹមថាអ្នកនរគ្នានឹងចូលចិត្តកុំភ្លេច like subscribe YouTube channel និងទូបានវីដេអូថ្មីថ្មីជាបន្តទៅទៀតពីខ្ញុំពេជ្រ vlog វិញខ្ញុំនឹងជួបអ្នកនរគ្នានៅវីដេអូនិងវីដេអូក្រោយទៀតយ៉ាអរគុណបាយបងចាស់ហាងគាត់មក free អរគុណគាត់ខាងខាងមែនតើយ៉ាមកមកដងក៏ free ទាំងអស់យ៉ា